លោកស្រីអ៊ីវ៉ាណាត្រាំប្រពន្ធដើមលោកដូណាត្រាំទទួលមរណភាពហើយក្នុងវ័យ73ឆ្នាំម្សៅស៊ុបឆេហ្វ55មាន4ខ្នាតសម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមលោកស្រីអ៊ីវ៉ាណាត្រាំដែលជាប្រពន្ធដើមរបស់អតីតប្រធានាធិបតីអាមេរិកលោកដូណាត្រាំបានទទួលមរណភាពហើយនៅថ្ងៃប្រហោះសប្តាហ៍នេះក្នុងវ័យ73ឆ្នាំនេះបើតាមសាររបស់លោកដូណាត្រាំដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី15ខែកក្កដាឆ្នាំ2022នៅក្នុងសារមួយបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមទ្រូសសលរបស់លោកដូណាត្រាំបានគូបញ្ជាក់ដូចនេះថាខ្ញុំពិតជាសោកសៅក្រៃលែងតែត្រូវប្រាប់អ្នកដែលស្រឡាញ់រូបគាត់អ៊ីវ៉ាត្រាំដែលក្នុងនោះមានមនុស្សជាច្រើនថាលោកស្រីអ៊ីវ៉ាណាត្រាំបានទទួលមរណភាពហើយនៅឯគេហដ្ឋានរបស់លោកស្រីក្នុងទីក្រុងញូវយ៉កលោកស្រីអ៊ីវ៉ាត្រាំនិងលោកដូណាត្រាំបានរៀបការជាមួយគ្នាក្នុងឆ្នាំ1977ហើយបានលែងលះគ្នាក្នុងឆ្នាំ1992អ្នកទាំងពីរមានកូនចំនួន3នាក់ក្នុងនោះរួមមានលោកដូណាចេអអ្នកនាងអ៊ីវ៉ាន់កានិងលោកអ៊ីរ៉ាច់មានទាន់មានការបញ្ជាក់ពីមូលហេតុស្លាប់របស់លោកស្រីអ៊ីវ៉ានៅឡើយទេតែប៉ូលីសអះអាងថាមិនមានជាប់ពាក់ព័ន្ធនឹងអក្រិតកម្មអ្វីនោះទេម្សៅស៊ុបឆេហ្វ55មាន4ខ្នាតសម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមម្សៅស៊ុបឆេហ្វ55អាចជួយឲ្យគ្រប់មុខម្ហូបរបស់លោកអ្នកមានរសជាតិឆ្ងាញ់ជាប់ចិត្ត